គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានទាក់ទងនឹងសង្គមសិល្បៈមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាបទចម្រៀងរបស់ពេជ្រសភានៅក្នុង Spot ឃោសនាផលិតផលស៊ីត្រាពិតជាទាក់ទាញតែម្ដងទាក់ទាញយ៉ាងណាប្រិមិត្តបើចង់ជ្រាបច្បាស់ប្រិមិត្តតាមដាននឹងខ្ញុំបាទដូចតទៅពេលនេះដែរបទចម្រៀងថ្មីរបស់ពេជ្រសភានៅក្នុង Spot ផ្សាយពាណិជ្ជកម្មរបស់ផលិតផលលេលៀវស្បែកស៊ីត្រាដែលអ្នកគ្រប់គ្រងជាច្រើនចង់ឃើញនោះបានចេញជាសាធារណៈហើយក៏មាន friend friend ជាច្រើនសិតតែលាន់មាត់ថាការសម្ដែងរបស់ពេជ្រសភាពិតជាលុយកប់តែម្ដងចង់ដឹងថាតេទៀងកម្រិតណាតោះទស្សនាទាំងអស់គ្នាក្រោយពីបទចម្រៀងដែលមានចំណងជើងថាស្រឡាញ់ត្រង់ណារបស់តារាចម្រៀងពេជ្រសភានៅក្នុង spot ឃោសនាផលិតផលលេលៀបស្បែកស៊ីត្រាហាក់ទទួលបានការគ្រប់គ្រងខ្លាំងគួរសមមានការសរសើរថាមួយបទនេះរបស់ពេជ្រសភាពិតជាល្អមើលហើយប្រសិនបើឈឹមកកដាជាគូស្នេហ៍បានរួមសម្ដែងជាមួយកាន់តែពិសេសថែមទៀតជាអាចារ្យមែនប្រិមិត្តគាត់បានជួយ spot ហើយគាត់មានបទចម្រៀងគាត់នៅក្នុង spot នឹងទៀតប្រិមិត្តអញ្ចឹងសូមបន្តទៀតចុងក្រោយនេះពេជ្រសភាបានដោបយក spot ឃោសនាផលិតផលជាច្រើនដែលមានដូចជាសាប៊ូកសក់សាំងស៊ីលដុំសុខណោទ្រូសាប់ដៃអូប៉ូនិងហាងនំជាដើមមានការនិយាយថាមួយរយៈនេះពេជ្រសភាក្តោបបានការងារជាច្រើនដែលមានទាំងការសម្ដែងចម្រៀងនិងឃោសនាផលិតផលនានាពេជ្រសភានឹងកាន់តែលេចធ្លោបន្ថែមទៀតក្រោយពីស្នាដៃសម្ដែងនៅក្នុងរឿងភាគដំបូងរបស់នាងចាក់បញ្ចាំងនៅតាមកញ្ចក់ទូរទស្សន៍ហងមាសអញ្ចឹងគាត់ជាតារាចម្រៀងផងជាតារាសម្ដែងផងជាតារាម៉ូដែលផងមិនធម្មតាទេប្រិមិត្តអញ្ចឹងអត្ថបទនេះសូមមិនចាប់តែប៉ុណ្ណាសូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ